បាទជំរាបសួរបងប្អូនអ្នក trader ជាទីនឹករលឹកជាទីរាប់អានបាទថ្ងៃនេះខ្ញុំបាទសូមធ្វើការវិភាគទីផ្សារមាសជាបន្តទៀតបាទការវិភាគនេះខ្ញុំបែបជ្រើសរើសសេណារីយ៉ូទី2ម្ដងបាទដោយសារខ្ញុំវិភាគនៅសេណារីយ៉ូទី1ហ្នឹងខ្ញុំវិភាគថាទីផ្សារមាសនៅវានឹងឡើងបាទឥឡូវខ្ញុំវិភាគទីផ្សារមាសតាមសេណារីយ៉ូទី2នេះខ្ញុំវិភាគថាទីផ្សារមាសវានឹងចុះក្រោមមកវិញបាទឥឡូវខ្ញុំចាប់ផ្ដើមវិភាគបាទឥឡូវយើងចាប់ដើមពី time frame weekly សិនបាទ weekly សិនកាលណាបើសិនយើងវិភាគថាទីផ្សារវានឹងចុះមកនឹងចុះបន្តទៀតហ្នឹងវានឹង down trend បន្តទៀតយើងបន្ថយអានេះមកបន្ថយដែលរលកទី4នេះរៀងចុះមក up trend តិចមកបាទហើយក៏យើងបន្ថយរលក set នេះដែរបាទរលក set នេះគឺវាស្ថិតនៅក្នុង horizontal triangle បាទគឺ W H Y H Z ឬក៏គេហៅមួយបែបមួយទៀតគេហៅថា triple 3 but triple 3 triangle ក៏បានបាទឥឡូវយើងរាប់មើលបាទ W X Y X Z បាទយើងដាក់នេះមកចេះមកបាទហើយយើងគូសញ្ញាថាវានឹងបន្តធ្លាក់ចុះទៀតបាទយើងគូសញ្ញាចេះមកហើយវានឹងឡើងឆ្ពោះទៅរករលកទី5នេះណាបាទនៅឆ្ងាយតិចរលកទី5បាទនៅឆ្ងាយពីរលកទី3បាទបាទយើងដាក់ចេះមកអាហ្នឹងយើងរាប់ថាយើងរាប់ថាទីផ្សារមាសវានឹងបន្តធ្លាក់មកទៀតបាទអាហ្នឹងចំពោះសេណារីយ៉ូទី2បាទនេះ time frame weekly បាទឥឡូវយើងទៅ time frame daily ម្ដងបាទនេះ time frame daily កាលពីប្រហែលសប្តាហ៍មុនហ្នឹងខ្ញុំរាប់ថាទីផ្សារវាចាប់នៅរលកY ឬក៏រលក X នេះបាទឥឡូវខ្ញុំលុបចោលសិនលុបអានេះចោលលុបអានេះចោលហើយខ្ញុំលុបចោលទាំងអស់លុបចោលទាំងអស់ចេញទៅបាទអានេះក៏លុបចោលដែរវាលុបចោលវាស្ដាយបងប្អូនអានេះយកជូនអាខ្លះវារົບអាខ្លះវាត្រូវហើយបាទខ្ញុំថយក្រោយវិញសិនបាទថយក្រោយវិញសិនបាទខ្ញុំលុបតែអស់នេះចោលបានហើយធំបាទលុបចោលអស់នេះទៅបាទចោលអញ្ចេះតូចហ្នឹងវាត្រូវហើយអានេះ A B C ត្រូវហើយបាទអញ្ចឹងអានេះខ្ញុំលុបចោលដែរបាទមើលខ្ញុំទៅ copy អស់នេះបាទរលកធំ copy រលកធំមកបាទហើយយកមកផាសនៅនេះមកបាទផាសយកឃើញបាទអានេះយើង time frame time frame daily បាទ time frame daily យើងរាប់ថាវានឹងបន្តធ្លាក់ចុះមកទៀតបាទយើងបន្តធ្លាក់ចុះមកទៀតដោយសារយើងចាប់នេះអានេះរលក C នេះរលក C នេះដោយយើងរាប់ថាវាមាន5រលកនៅក្នុងហ្នឹងបាទវាមាន5រលកនៅក្នុងហ្នឹងអានេះមាន3រលកអានេះមាន3រលកដែរបាទអញ្ចឹងអានេះយើងលុបចោលចេញបាទមើលខ្ញុំរាប់មើលសិនមើលW X Y X Z បាទអូនេះអត់លុបចោលទេត្រូវហើយបាទនៅក្នុងត្រូវហើយបាទនេះ X Z នៅនេះបាទអានេះចំពោះ time frame daily បាទ daily time frame daily បាទឥឡូវយើងទៅមើល time frame 4ម៉ោងម្ដងបាទនេះ4ម៉ោងនេះ4ម៉ោងកាលពីខ្ញុំរាប់លើកមុនបាទរៀងមើលទៅរៀងញ៉ៃញ៉ៃដែរបងប្អូនរៀងញ៉ៃញ៉ៃខ្ញុំលុបចោលសិនបាទអានេះយើងនេះចាប់នេះអានេះរលក A B អានេះ A នេះ B អានេះគឺចឹងដែរ A B បើសិនដាក់វងកញ្ចក់បើសិនដាក់ក្នុងវងនេះស្អាតបងប្អូនខ្ញុំ copy ទៅវិញមកបាទ copy ទៅវិញហើយខ្ញុំផាសដាក់ចេះមកបាទបងប្អូនបាទអញ្ចឹងបានមើលទៅវាតំណងតិចបាទហើយខ្ញុំដាក់អក្សរ trade ទៀតណាដាក់ធម្មតាបាទ
ចឹងមិនក៏វាចេញមកអញ្ចឹងបាទចេញមកចឹងមកស៊ីខ្ញុំលុបចោលទៅ copy អានេះស្រេចមកកុបណាចេះអូននេះនៅតំណេះបាទ copy យកមកដាក់ឯនេះបាទដល់ចេញមកហើយផ្សាយមានម្នាក់តំណេះមកបាទឥឡូវយើងរាប់មើលសិនបាទអានេះយើងមើលអានេះចំពោះ time frame អូនេះ time frame daily តើខ្ញុំរាប់បាញ់ហើយបាទឥឡូវខ្ញុំមកមើល time frame 4 ម៉ោងនេះបាទ4ម៉ោងខ្ញុំស្រេត្រង់វាបន្តិចឲ្យស្អាតបន្តិចបាទចេះមកនេះមិននៅនេះមកបាទពួកវា4ម៉ោងអញ្ចឹងវាត្រូវការឆ្ងាយបន្តិចបាទអញ្ចឹងខ្ញុំទៅ copy អស់នេះសិននេះ copy ម្ដុំនេះយកមកផាសលើ4ម៉ោងនេះមកបាទនេះ4ម៉ោងនៅនេះឆ្ងាយបងប្អូនឆ្ងាយតែមែនតើបងប្អូនឥឡូវខ្ញុំលុបអស់នេះចោលសិនបាទខ្ញុំលុបចោលសិនខ្ញុំវិភាគមើលសារជាថ្មីហើយខ្ញុំលុបនេះចោលបាទអានេះយើងមើលទីផ្សារវាចប់នេះអានេះ A អានេះ B AB នឹងវាស្ថិតនៅក្នុងរលកនេះរលក set នេះរលក set AB នឹងវាស្ថិតនៅក្នុងរលក set នឹង ABC នេះវាស្ថិតនៅក្នុងរលក set អញ្ចឹងយើងរាប់ថាអានេះពីនេះ A អានេះ B អញ្ចឹងយើងរាប់បន្តទៀតមើលយើងថាអានេះមិនរលកទី1ខ្ញុំសិនកម្មាបងប្អូននេះរលកទីនេះទី1អញ្ចឹងខ្ញុំអានេះរលក B បាទរលក B វាមិនអាចនៅអញ្ចឹងទេវាមកចេះវិញមិនត្រូវបាទនេះវាមកនៅនេះអញ្ចឹងខ្ញុំរាប់សារថ្មីបាទអានេះខ្ញុំលុបចោលសិនខ្ញុំគូ trend line សិនបាទគូ trend នេះមិនបាច់គូយក trend line នេះក៏ដោយបាទដាក់ចេះមកបាទអានេះ trend line មើលបាទចេះត្រូវអត់ត្រូវទេអញ្ចឹងមានតែចេះបាទមានតែអញ្ចឹងឯងបាទអាហ្នឹងយើងរាប់ជា horizontal triangle A B C D E បាទយើងរាប់អញ្ចឹងបាទត្រូវបាទអីយ៉ាដាក់មកដូចត្រូវមកបងប្អូននេះយកមកលើនេះនៅលើនេះបងប្អូនមើលអានេះយើងអានេះ A B C ត្រូវហើយអញ្ចឹងអានេះនៅនេះនេះ A មកនៅទៅនេះវិញ A បាទ A នៅទៅនេះ A នៅទៅហ្នឹងបាទហើយអានេះយើងលុបចោលនេះមើលខ្ញុំមើលសិនបាទមើលសិនមើលនេះ1 2អានេះតាមពិតវាចាប់ A B C ទេបាទវាអត់ចាប់1 2 3 4 5អញ្ចឹងទេវាអត់ចាប់អញ្ចឹងទេយើងលុបចោលចេញបាទយើងរាប់ជា A B C D បាទមិនត្រូវបាទអញ្ចឹងខ្ញុំដាក់ B ទៅនេះហើយ C នៅនេះបាទ C នៅទៅនេះE ត្រូវហើយបាទគឺរាប់បែបអញ្ចឹងបាទអញ្ចឹងនៅទៅនេះបាទ B នៅទៅហ្នឹងបាទហើយយើងដាក់A B C ទូចនៅក្នុងហ្នឹងដោយសារពី A នេះ A ធំដល់ B ធំនេះយើងមាន A B C ទូចនៅក្នុងហ្នឹងទៀតបាទអញ្ចឹងខ្ញុំមិនបាច់រាប់ទេបាទខ្ញុំលុបអានេះចោលបាទអាហ្នឹងវាចាប់រលកបានគឺរលក B អញ្ចឹងចាប់ពីរលក B ទៅដល់រលក C នេះអញ្ចឹងវាមាន5រលកទៀតវាមាន5រលកទូចនៅក្នុងហ្នឹងគឺយើងរាប់ថា5រលកចុះបាទអញ្ចឹងយើងគូមិនដើម្បីឲ្យរាប់ទៅវាស្រួលបាទខ្ញុំមើលសិនមើលបងប្អូនមើលបន្តិចទៀតសិនមើលបាទអញ្ចឹងរាប់អត់ត្រូវទេបងអានេះមើលអានេះយើងរាប់ថា1ឬ1ក៏1នេះឬក៏1នៅទៅនេះបាទអញ្ចឹងអត់ត្រូវទេខ្ញុំគូសាក់មើលគូ trend line សិនមកបងប្អូនគូ trend line មើល
សិនបាទគឺវាបែបនេះបាទហើយខ្ញុំថែម trend line នៅតំណែងទៀតបាទមើលខ្ញុំរាប់បាទ1 2 3 4 5នៅណាតាមនៅដល់នេះចុះបាទអញ្ចឹងខ្ញុំដាក់មួយតូចមួយតូចក៏សិចធំអញ្ចឹងមួយតូចពីរតូច3តូចនៅត្រង់នេះចុះ3តូចចុញបើកូនចឹង3តូចមើលនេះ4ជួនកាលវាចូលជាលក្ខណៈគេហៅថា triangle ដែរបងប្អូនអញ្ចឹងខ្ញុំរាប់ខ្ញុំបរិចវាធំតិចសិនបាទបរិចធំតិចមើលបរិចធំតិចសិនបានគូ trend line ទៅវាត្រូវបាទ A B C D អូនេះត្រូវទេមកគូខ្ញុំត្រូវទេនេះ A B C D E ដូចត្រូវដែរបងប្អូនមើលសាកមើលសិនមកបងប្អូនសាកមើលសិនអានេះយើងដាក់ពណ៌ Q ម្ដងមើលហើយយើងដាក់ចុចមើលចុច1 2គូអញ្ចឹងអានេះ A B C D E នៅតំណេះចុះតំណងដែរបងប្អូនមើលអញ្ចឹងតំណងថាទីផ្សារវានឹងធ្លាក់ដែរបងប្អូនយើងវិភាគតាម scenario ទី2ហ្នឹងណាមើលទៅគឺតំណងដែរវាចាប់នៅនេះរលកទី5អញ្ចឹងណាហ្នឹងការវិភាគថាវានឹងធ្លាក់មកវិញបាទខ្ញុំ copy យកនេះបណ្ដោយបងប្អូន clone យកមក clone ដាក់តំណេះបណ្ដោយនេះដាក់ម្ដុំនេះបាទ1អូA នេះ B នៅតំណេះបាទ B តំណេះC clone C មកនៅតំណេះដែរបាទ C D E ម្ដងបាទ clone E មកនៅតំណេះតំណងបងប្អូនតំណងមែនតើបងប្អូនតំណងថាវាធ្លាក់បើសិនតែធ្លាក់មែនសម្រាប់បងប្អូនអ្នកដែលគេលក់ឃើញលុយបងឃើញលុយឡើងឈ្ងុយលុយឈ្ងុយហ្នឹងណាតំណងដែរនឹងរាប់មើលដូចត្រូវបងប្អូនណាអានេះ A អានេះ B អានេះ C អានេះ D អានេះ E កាលណាប្រយោគ E វាធ្លាក់មកមិនអញ្ចឹងបងប្អូនដល់ពេលខ្ញុំរាប់scenario ទី1ថាវានឹងឡើងទៅវិញដោយសារវាយើងចាប់យកអានេះទី2អានេះទី2អានេះទី1បាទអញ្ចឹងណាហើយវាធ្វើដំណើរវា boom ឡើងទៅលើវិញអញ្ចឹងទៅក៏ប៉ុន្តែដល់ពេលយើងមករាប់ scenario ទី2មើលទៅអា scenario ទី2ដូចវាសមរម្យដែរបងប្អូនមើលវាបើយើងគូដែរ horizontal triangle មកវាមើលទៅគឺសមហេតុសមផលដែរបងប្អូនដូចជាសមហេតុសមផលជាងអាចថាវានឹងអានេះវាត្រូវជាងអាទី1តាមមើលអា scenario ទី2នេះបងប្អូនអញ្ចឹងខ្ញុំដាក់មើលអានេះដល់ពេលអានេះហ្មងអានេះទី2អានេះទី3នេះទី4នៅតំណែងបងប្អូនចំពោះដែល horizontal triangle នេះវាកើតឡើងចំពោះរលកទី2រលកទី4និងរលក B បាទបើអានេះវាកើតនៅរលក B ឃើញនេះ B នេះរលកធំ B ចឹងអានេះកើតនៅរលកធំដែរប៉ុន្តែធំនៅក្នុងធំ4បាទអញ្ចឹងខ្ញុំដាក់4មកបាទ
ដាក់4នេះមក4នេះ5បាទ5នៅតំណេះចុះមកអេបងទីផ្សារធ្លាក់មែនណាបងប្អូនvô vôភាគមើលឃើញថាវាដូចត្រឹមត្រូវដែរនេះដែលelite wave នេះបងប្អូនដូចតំណងបងប្អូនតំណងមែនតើមកនេះឃើញហ្នឹងវូចេះមកបាទដូចអានេះដូចត្រឹមត្រូវជាងហើយបងប្អូនទី4នេះទី2អា scenario ទី2នេះមើលទៅដូចជាក់ច្បាស់ដែរបងប្អូនច្បាស់សង្ឃឹមថាវានឹងធ្លាក់មកចុះបងប្អូនសម្រាប់បងប្អូនយកទៅ trade បងប្អូនអាចជ្រើសរើសខ្លួនឯងបងប្អូនខ្ញុំមិន recommend ថាបងប្អូនត្រូវតែទិញឬក៏ត្រូវតែលក់ទេបងប្អូនត្រូវវិភាគខ្លួនឯងផងមិនមែនថាខ្ញុំវិភាគទៅបងប្អូនចូលលក់ចូលទិញទៅបដ ாய் ទេបងប្អូនគឺអត់ទេបងប្អូនគឺបងប្អូនត្រូវប្រើចំណេះដឹងខ្លួនឯងបាទប្រើចំណេះដឹងខ្លួនឯងហើយអានេះទីផ្សារនេះអានេះក៏រលកនេះពីរលក2ទៅ3នេះវាចាប់5រលកដែរបងប្អូនអញ្ចឹងខ្ញុំរាប់មើលសិនមើល1 2 3 4 5រលកអានេះចាប់ពីអានេះវាចាប់ horizontal triangle ឡានេះទី3ទៅទី4នេះអញ្ចឹងខ្ញុំរាប់អាទី3ហើយហ្នឹងទៅខ្ញុំរាប់ថាទី1នៅនេះចុះ1 2 3 4 5បាទ5នៅនេះហើយដាក់ពណ៌ដូចគ្នាច្រឡំគ្នាខ្ញុំដេកគួរវាបន្តិចមកដាក់ពណ៌ឲ្យផ្សេងពីនឹងដាក់នេះមកដល់ដេកគួរដាក់ពណ៌អាហ្នឹងពណ៌បៃតងហើយបងប្អូនបាទដាក់នឹងមកអញ្ចឹងបានវាមើលទៅអត់សូវច្រឡំបាទតំណងទីផ្សារមើលតំណងមកឃើញអញ្ចឹងអូយឆ្លាញ់មកបងប្អូនមើលសិនណាខ្ញុំអ្នកគូនេះក៏ខ្ញុំស្រក់ទឹកមាត់ដែរស្រក់ទឹកមាត់ច្រោកមកណាបងឃើញអញ្ចឹងអានេះយើងយក ABC ចុះអានេះដោយពីទី1ទៅទី2ហ្នឹងជួនកាលវាចាប់រលកនេះ triangle ជួនកាលវាចាប់រលក ABC អញ្ចឹងយើងយកអានេះ A អានេះ B អានេះ C អញ្ចឹងខ្ញុំរាប់ទៅនេះ A ធំហើយតោះដាក់អក្សរធំ A ធំ B នៅតំណេះ B អូហ្នឹងហើយ B C នៅតំណេះបាទវារាំងដាក់ពណ៌វារាំងប្លែកតិចបាទខ្ញុំរាប់អានេះមួយទៀតអានេះក៏ចេះដែរអានេះពណ៌អានេះអត់មិនចាំបាច់ទេដោយសារវាយកជារលក triangle ហើយបាទអានេះទី4ហ្នឹងប៉ុន្តែពី A នេះពីទីពីលេខ3ធំរលក3ធំទៅ A តូចហ្នឹងក៏ក្នុងហ្នឹងមាន ABC ទៀតបងប្អូនមាន ABC នៅក្នុងហ្នឹងបានវាចាប់ triangle អានេះក៏មាន ABC អានេះក៏មាន ABC អានេះក៏មាន ABC នេះក៏មាន ABC កាលណាវាចាប់រលក E ហើយវាទម្លាក់ខ្លួនមកហើយវាចាប់យក5រលកហើយបាទ5រលកហើយបងប្អូនអាចបើសិនតាមទ្រឹស្ដីបត់នឹងយើងអាចទិញណាទិញរលកទី1ទិញរលកទី3ហើយទិញរលក C បាទសម្រាប់បងប្អូននឹងលក់វិញបាទលក់មករលកទី1លក់រលកទី3លក់រលក C ឬក៏រលកទី5ក៏លក់បានដែរបាទប៉ុន្តែភាគច្រើនគេឲ្យចំពោះទៅទ្រឹស្ដីបត់ Elite Wave គេឲ្យយើងទិញលក់នៅរលកទី1រលកទី3រលកទី5ហើយនឹងរលក C បាទអាហ្នឹងតាមទ្រឹស្ដីបត់បងប្អូនអាចរកសភៅអានទៅពី Elite Wave ហ្នឹងបងប្អូននឹងយល់ហើយបងប្អូនបាទអញ្ចឹងខ្ញុំលុបចោលវិញខ្ញុំដាក់អានេះមកបន្តិចមកបាទហ្នឹងចំពោះ scenario ទី2ហើយ time frame 4ម៉ោងបាទឥឡូវយើងទៅមើល time frame 1ម៉ោងម្ដងបាទ time frame 1ម៉ោងនេះកាលខ្ញុំវិភាគមុនខ្ញុំវិភាគtime frame 1ម៉ោងហ្នឹងបែបនេះដែរបាទអញ្ចឹងយើង
nhầm cật thà ở này đôi chia lục chào thích thế bằng bọn lục ăn chào vậy nhá lục ăn chào bố về thao ai lục xì nó xì này thế này chẳng nhầm từ copy vô ở này phần nào bạn copy ở này lươn giờ mình đo copy phách phách sát chanh mà copy vô máu anh em copy vô này bạn vô từ mà bạn tới xa và có những chừng chân tới nó cho nó click lên học bạn làm chưa và copy mô copy vô và chảy máu chơi và trái dân copy phần săn bạc và dân vô một pha này tên này mà anh ấy nhom lục chào tiền nhé họ trend line chẳng bạn và dân pha chào máu phạt chai bằng phone chai tầm rờ tận na để việc kho để tôi tới bàn anh ấy dân lục chào tránh anh ấy lục cháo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  và lục cháo đai và lục cháo mới nhầm mới sẵn rồi anh ấy về đào khô hỏi bà đào khô anh ấy A tân he A B B C này tân này và C nó C ở khi đã C ô đã bằng lệ anh ấy nhầm vào pram lột như thà pram lột chẳng bởi giờ cài một scenario TP có dân trời tai rộp tam bài scenario TP đai bạc chẳng nhầm đã anh ấy đã A anh ấy B chẳng nhầm mới nhầm lục ở đây chào tranh nhầm đã anh ấy đã bán đã A anh ấy B tầm này B anh ấy C này này C mà nhầm lục anh ấy pram này mà nơi tầm này mình là cả này giờ rộp bạn chẳng nhưng mà nơi tầm này hai anh lệch bay ai mà nơi lệch bay mà nơi tầm này lệch bay hay lệch mũi nơi tầm này hay lệch pi nơi này lệch pi ôi nhầm rộp này mà A B C D E như thế này tầm bắt dừng rộp chèo bài nâng các bạn này A B C các bạn này mà còn bài chèo rộp đo horizontal trang có các bạn này dừng rộp tập A B C các bạn này mà dừng đạn chèo máu tầm rơi việc bạn rồi dừng mơ tiết này C phí cứ việc chập rồi lột pram mà này trang hỏi lấy dừng một rồi lột này mà đòn rồi lột anh ấy việc chập nơi rồi lột ABC đây vì mìnhអាចចាប់រលក5ទេបើដោយសារវាពីB ទៅ C ហ្នឹងបែបហ្នឹងគេហៅថា horizontal triangle គឺនៅក្នុងហ្នឹងវាមាន ABC ទៅនៅក្នុងហ្នឹងអញ្ចឹងខ្ញុំ copy យកបណ្ដោយបាទ copy ABC នេះបាទខ្ញុំ copy វាយកមើលខ្ញុំយកដាក់ត្នេះចុះបាទដាក់ត្នេះហើយខ្ញុំលុបអានេះចេញលុបរលក5រលក2ចេញចោលចេញបាទនេះត្រូវហើយមក copy នេះទៀតហើយមកដាក់ត្នេះ copy នេះទៀតបាទកាលណា time frame កាន់តែតូចការរាប់រលកកាន់តែញ៉ៃបាទដូចជា time frame ធំវាវើយាលហ្នឹងស្រួលរាប់ទេបងប្អូនស្រួលរាប់បាទឥឡូវយើងមក copy អាត្នេះទៀតដាក់ ABC បាទនេះ A
នេះ B នៅនេះហើយ C នៅម្ដុំនេះបាទនេះ A រលក E នៅតំណេះ A B C បន្ថយវាទៅលើបន្តិចបាទចេះមកបាទបងប្អូនស្រុកខ្មែរយើងគាត់ពេញនិយមណាមាសស្នេហ៍បងពេញនិយមមែនតែនហ្មងមួយណាក៏មាសមួយណាក៏មាសរត់ទៅបថោចង់ស្រឡាញ់តែមាសមកបងប្អូនថាគេថាខ្ញុំថាអត់ត្រេតទេចុះពេលឃើញតំណងវិញដាក់មួយខ្វាច់តែខ្វាច់ហ្នឹងឯងលក់វាឡើងដល់ពេលឯងទិញវាចុះក៏ទៅពិបាកត្រេតណាមាសស្នេហ៍នឹងពិបាកតែមែនតើឥឡូវយើងអានឹងចំពោះការរាប់រលកtime frame 1 ម៉ោងបាទខ្ញុំគួរតែពេញអស់នេះដែរអត់បងប្អូននេះត្រូវហើយអស់នេះបាទអស់នេះខ្ញុំគិតថាវាចេះចុះវាទី5មិននៅនេះចុះទី5ទី4មិននៅទៅនេះចុះបាទដោយសារយើងរាប់រលកកាលណារលកទី3រលកទី3នេះរលកពី2មក3ខ្លីចំពោះទី5ហ្នឹងគឺវែងហើយលោតមកវែងជួនកាលទី1ក៏វែងដែរអានេះរលកទី3រៀងខ្លីដែរទេបាទរលកទី1ខ្លីកញ្ញុចដាក់ទៅនេះវិញរលកទី1បាទទៅនេះមកបាទបើយើងដាក់ទៅនេះក៏ត្រូវដែរយើងរាប់ថានេះ A អានេះ B អានេះ C បាទអញ្ចឹងយើងដាក់ទៅនេះវិញចុះបាទប៉ិនមកដាក់ទៅនឹងចុះបាទដាក់ទៅនឹងចុះបាទអានេះយើងរាប់វើលបាទហើយពីរលកនេះរលក2ដល់រលក3នេះគឺមាន5រលកគឺ1 2 3នៅនេះ4នៅនេះ5នៅនេះបាទហើយចំពោះរលកនេះ3ទៅ4នេះក៏វាមាន3រលកគឺ ABC អាហ្នឹងគឺចាប់ ABC ក៏ប៉ុន្តែអានេះវាអត់ចាប់ ABC ទេវាចាប់ horizontal triangle គឺមាន A មាន B C D E ឬក៏យើងអាចរាប់ថាអានេះ W X Y X Z ញ៉ឹងហ្នឹងយើងអាចរាប់អញ្ចឹងក៏បានដែរអូបងប្អូនស្អាតមែនបងប្អូនមើលស្អាតណាស់បងប្អូនឃើញមកស្រក់ទឹកមាត់ច្រោកបាទចឹងអីមើលតំណងមែនតើបងប្អូនមើលទាំងគេខ្ញុំមើលចេះអីបំណាំទិញនេះអូបំណាំលក់នេះឃើញចេះអីបងប្អូនលក់បានផលចំណេញអ្នកលក់ហ្នឹងបងប្អូនអ្នកលក់បើសិនបងប្អូនទិញអីអត់ទាន់ត្រូវទេបងប្អូនអត់ទាន់ត្រូវទេអាហ្នឹងកម្មាតាន់ពុកសិនលក់អាចបងប្អូនមើលនេះចេញមកចេញតែតម្រងលុយកាក់មកហើយបងប្អូនខ្ញុំ copy trend line មួយសិនបាទ trend line នេះដាក់នេះមួយទៅបាទ trend line ដោយសារយើងអានេះវាទូទៅក្នុងនោះបាទដាក់ចេះមកតំណងណាបងប្អូនអើយអែមហ្មងបងប្អូនបើសិនទៅចាញ់ចឹងមកឲ្យបងប្អូនត្រៀមខ្ញុំវិភាគថាវាចុះត្រឹមនេះតើវាថាវាចាប់នៅរលក E នៅត្រឹមហ្នឹងកាលពីម្សិលមិញថារលក E រលក E នៅត្រនេះនៅត្រនេះបាទនេះ1នេះ2អានឹងវាឡើងទៅផុតវាទៅចាប់រលក E នៅនេះទៀតបាទមិនជាអីទេបងប្អូនអាច trade ដោយការប្រុងប្រយ័ត្នដាក់ stop loss ដាក់ risk management ឲ្យត្រឹមត្រូវបងប្អូនលុយពិបាករកណាស់បងប្អូនអើយមិនថាគេថាខ្ញុំនេះលុយពិបាករកតែមែនតើហ្មងសម័យយើងហៅថាវិបត្តិសេដ្ឋកិច្ចមិនមែនតែស្រុកខ្មែរទេនៅទូទាំងពិភពលោកមកគឺវិបត្តិសេដ្ឋកិច្ចណាបងប្អូនអញ្ចឹងបងប្អូនអ្នក trader កុំតែឃើញថាឃើញទៀនស្រក់ទឹកមាត់បើសិនណាបងប្អូនអត់ចេះទេកុំអាលទាន់ប្រឡូកអីព្រោះគ្រោះថ្នាក់ណាស់បងប្អូនគ្រោះថ្នាក់
បើគេអ្នកចេះអីគេអត់អីទេគេមានបទពិសោធន៍ធ្លាប់ខាតធ្លាប់អីគេត្រេតរឹងដៃរឹងជើងអស់ហើយក៏គេខាតគេមិនគេអត់បញ្ហាទេព្រោះគេអាចតែរីខៅវរីលុយពីការខាតហ្នឹងមកចំណេញវិញបានបើសិនតែយើងអត់ដែលប្រឡូកដៃថ្មីឆៅចូលទៅឃើញគេលក់ក៏លក់ឃើញគេទិញក៏ទិញគេដល់ពេលខាតយើងអត់មានបទពិសោធន៍យើងល្អូរទាំថាងអ្នកណែនាំខឹងគេអ្នកណែនាំអីអញ្ចឹងអាហ្នឹងមកយើងអត់មានបទពិសោធន៍អត់មានចំណេះដឹងបើសិនយើងមានចំណេះដឹងស្រួលបងប្អូនយើងដូចយើងរកស៊ីវាមានពេលថ្ងៃខ្លះរកស៊ីបានថ្ងៃខ្លះក៏រកស៊ីមិនបានដែរអា trade ក៏អញ្ចឹងដែរថ្ងៃខ្លះវាហេងយើងក៏ trade បានទៅហើយខ្លះវាថ្ងៃណាសយរបស់យើងឬមួយក៏យើងមិនច្បាស់ខ្លួនឯងផងដាក់ទៅក៏ដាច់ account ទៅវាចឹងបើសិនតែយើងចេះច្បាស់ទេដាច់ account យ៉ាងណាយើងទុកសិនកុំអាលរៀនទៀតខំស្ងំរឹងរៀនទៅរៀនមើលជាក់ច្បាស់ហើយមើលទីផ្សារដើរតំណងហើយបានយើងចូលមិនមែនទីផ្សារដើរអញញ៉ៃសាយវេរែងក៏យើងចូលឃើញចូលហ្នឹងដាច់ account តែឥឡូវហ្នឹងប្រពន្ធអត់មានអីហូបទៅដោះកូនអត់មានអីឲ្យកូនបើឥឡូវហ្នឹងបងប្អូនវាចឹងបាទវិភាគទីផ្សារមាស scenario ទី2 scenario ទី2ក៏បាទក៏ដល់ពេលវេលាបញ្ចប់ហើយបាទសម្រាប់បងប្អូនអ្នកស្រឡាញ់ trade មាសបងប្អូនអាចយក signal ហ្នឹងទៅមើលបានទៅមើលទៅបាទហើយក៏ខ្ញុំក៏មិន recommend ឲ្យបងប្អូនចូល trade ឲ្យលក់ឲ្យទិញហ្នឹងទេអាហ្នឹងគឺបងប្អូនអ្នកសម្រេចចិត្តខ្លួនឯងបាទបងប្អូនកុំស្ដីបន្ទោសខ្ញុំតាំងមកពីបងឃ្លាំងហ្នឹងអ្នកចេញវីដេអូថាឲ្យលក់ខ្ញុំលក់ដល់ពេលដាច់ account បន្ទោសខ្ញុំកុំបន្ទោសខ្ញុំបងប្អូនអាហ្នឹងទីផ្សារទេបាទទីផ្សារទេខ្ញុំគ្រាន់តែវិភាគតាមគេថាបែប technique analyze ទេបាទខ្ញុំចេះច្បាស់ដែរតែ technique analyze ទេបើសិន fund មិនថលវិញខ្ញុំអត់សូវចេះច្បាស់ទេដោយសារខ្ញុំខ្សោយអា fundamental ហ្នឹងមែនតែនបាទខ្សោយបើសិន technique ខ្ញុំអាចខ្ញុំមិនមែនជាខ្លាំងប្រហែលទេបងត្រឹមតែ30% ឬក៏40% តែប៉ុណ្ណឹងបាទយើងដោយសារខ្ញុំវិភាគរាល់ថ្ងៃផងតាមបែប elite wave ផងទៅហើយបើសិនតែយើងរៀនយុទ្ធសាស្ត្របោនក៏យើងវិភាគតាមបោនទៅ TCE ក៏តាម TCE ទៅបាទអានេះប៉ុន្តែតាំងពីខ្ញុំដែលដូចរៀងច្បាស់ដែល elite wave ដែរខ្ញុំចូលចិត្តតែ elite wave ហ្នឹងបងប្អូនចូលចិត្ត elite wave ដល់ពេលយុទ្ធសាស្ត្របោននេះខ្ញុំមើលម្ដងមកកាលទេបាទមើលម្ដងមកកាលទេដោយសារវាស្អៀងតែគ្នាទេបងប្អូនបើយុទ្ធសាស្ត្របោនហ្នឹងយើងប្រើតែ moving average 6 18 50 200អញ្ចឹងទៅណាដល់ពេលយុទ្ធសាស្ត្រដែល elite wave ហ្នឹងគឺយើងរៀនទ្រឹស្ដីបន់គឺដូចយើងរៀនដូចជាផែនទីអញ្ចឹងយើងមុនចូល trade អញ្ចឹងយើងដាក់ indicator ផ្សំផងមិនមែនឃើញខ្ញុំវិភាគហ្នឹងបងប្អូនចូល trade ឆ្កយតែហ្មងទេអត់ទេគឺដាក់អស់នេះអាហ្នឹងគួរផ្សំបងប្អូនបើសិនជាបងប្អូនមិនដាក់ទេបងប្អូននឹងមានបញ្ហាកលោ trade ទៅវាខុសអីអញ្ចឹងនេះ bullying ជា band នេះបងប្អូនដាក់អញ្ចឹងមកឃើញទេអាហ្នឹងយើងរៀនទ្រឹស្ដី bullying ជា band យុទ្ធសាស្ត្រ bullying ជា band បើថាវាឡើងដល់អាកពូលនេះហើយនៅអាខ្សែហ្នឹងខាងលើអាហ្នឹងគេហៅអីទេភ្លេចបាត់ហើយបងប្អូនអាហ្នឹងគេហៅស្អីទេតើតែមើលកូពីមិនថាទៀតតើបើកមើលមេរៀនគ្រូកៃមិនថាទៀតបាទខ្ញុំខានមើលយូរដែរហ្នឹងអាយុទ្ធសាស្ត្រដែល bullying ប្រើដែល bullying ជា band ហ្នឹងខានប្រើក៏អត់ចេះភ្លេចដែរហ្នឹងពីមុនឧស្សាហ៍ប្រើកាលពី2ឆ្នាំមុនប្រើមួយណាក៏ bullying ជា band យុទ្ធសាស្ត្របោនយុទ្ធសាស្ត្រស្រួលជាងគេគឺបោនហ្នឹងឯងហើយបន្ទាប់មកគឺអានេះដែល bullying ជា band នេះបាទហើយយកមក trade បាទយកដាក់អស់ហ្នឹងផងមកហើយបន្តមកទៀតណាដើម្បីមើលទីផ្សារតើវាដើរដល់តំបន់ណាវាខ្ពស់ឬក៏ទាបយើងប្រើមួយនេះខ្ញុំចូលចិត្តប្រើ the William percentage rank ប្រើហ្នឹងមកយើងឃើញទេដើរដល់ទៅហ្នឹងឃើញទេវាចង់ឡប់ទៅវិញហើយឃើញទេទៅនេះវាដល់បានន័យថាវាដល់ចំណុចដែលទីផ្សារវាទាបហើយប៉ុន្តែវាមិនសូវទាបដាស់ណាទេដល់100នេះបើ100ហ្នឹងបងប្អូនត្រៀមទិញទៅវិញមិនតាមដល់ទៅហ្នឹងអានេះក៏យើងកំអាល់តាន់អីក៏វាទីផ្សារវា
việc chọn dừng tính việc chốt mà mình chẳng à anh nâng dừng mưa anh nâng mưa William Person thích rèn mùi tờ hay bữa to một tiết nè mưa mùi tiên nè nè relative strength index mưa nâng máu mà mưa nâng cục xong rồi nhé mưa này cặp pool thấy vì lang nó cặp pool là y này thấy nhé giúp máy vì lang nó nâng nó cái triềm lục của mình chẳng anh nâng សម្រាប់វាស់ថាទីផ្សារវាឡើងដល់កម្ពូលឬក៏បាតអញ្ចឹងណាពីហ្នឹងខ្ញុំប្រើភាគច្រើនពីហ្នឹងញឹកញាប់ជាងគេហើយនឹងស្អីគេ MACD មួយទៀត MACD គឺខ្ញុំឧស្សាហ៍ប្រើដែរ MACD ណាដែរមើល MACD នេះ MACD នេះ moving average convergence divergence ដាក់ហ្នឹងមកបាទបាទដាក់នេះមកយើងដឹងថាខ្សែលើវានៅអាខ្សែខំក្រោមអានេះយើងត្រៀមលក់មកវិញដល់ពេលអានេះវានៅអានេះនៅពីលើអញ្ចឹងអានេះនៅពីក្រោមយើងត្រៀមទិញទៅវិញអញ្ចឹងអានេះចូលលក្ខណៈត្រៀមដូចថាអញ្ចឹងត្រៀមលក់មកប៉ុន្តែអានេះវាមានអារម្មណ៍ថាដើរយឺតអា MACD ដើរយឺតជាងអស់នេះអានេះដើរលឿនជាងអា indicator នេះ indicator ប្រមាណនេះអានឹងដូចដើរយឺតអានេះមើលទីផ្សារឡើងធ្លាក់ដល់ណាដល់ណីហើយវាចេញមកចុចបន្តិចទៅប៉ុណ្ណឹងមើលបងប្អូនមើលមានអារម្មណ៍ថានេះវាដើរយឺតជាងអស់ពីរនេះគឺ RSI William Percentage Rank បាទឥឡូវខ្ញុំលុបចោលវិញបាទកាលណាយើងវិភាគទីផ្សារបែប elite wave យើងមិនអាចដាក់អស់នឹងមកជាមួយបានទេដោយសារវិភាគទៅវាវល់ទៅដាក់ហ្នឹងទៅវាអត់មាន space វិភាគវាអត់ស្អាតណាអញ្ចឹងបានខ្ញុំអត់ប្រើក្នុងពេលវិភាគអត់មានដាក់ហ្នឹងមកទេខ្ញុំទុកសិនមកដុំសិនដល់ពេលយើងយក trade បានយើងយកមកបាទនឹងដាក់លុបអត់នឹងចោលចេញមកបាទហើយយក Bollinger Band ក៏ទុកវាម្ដុំសិនមកបាទអញ្ចឹងមកបាទតំណឹងស្អាតដែរបងប្អូនបាទឃើញទេទីផ្សារស្អាតណាស់បងប្អូនពេលនេះអាចបងប្អូនណាត្រៀមលក់ប្រកាសជាបានលុយបើតាមមើលបងប្អូនបាទការវិភាគទីផ្សារមកប៉ុណ្ណេះក៏ដល់ពេលវេលាបញ្ចប់ហើយបងប្អូនបាទសូមឲ្យបងប្អូនជោគជ័យក្នុងការ trade ឲ្យមាន profit គ្រប់គ្នាបាទសូមអរគុណសូមជម្រាបលាបាទ